នេះយាវគោទៀតណាឆ្ងាញ់ ស្លគ្រឿងក្នុងស្លដូចជាស្រុកខ្មែរ អឺហឹមយាវគោដាក់ពោះគោដាក់សរសៃកែងគោហើយអានេះគេហៅលបាំងពោះគោដាក់ទាំងអស់ហឹម បាននិយាយលេងហ្នឹងក៏ចង់ហូបបាយហ្នឹង អូយកអានោះទៅលាង ខ្ញុំ ផង ធ្លាប់ដាក់លាយម្នាស់ឆាប់ផុយ ទូចមិនអីទេអ៊ីទឹកនឹងស្អាតតានៅនៅដី គ្រឿងគ្រប់មុខនៅក្នុងនេះគោទុកពីល្ងាចដាក់ពោះគោនេះសាច់ចុងក្រោយគេគោបញ្ចូលគ្នាសាច់គ្រឿងក្នុងបញ្ចូលគ្នាអស់ហើយនេះហើយទៅស្អែកបានយើងចាប់ផ្ដើមបងបន្លែដាក់ទឹកជាការស្រេចហើយបងប្អូនហើយអញ្ចឹងមានតែប៉ុណ្្នឹងឯងចាំមើលទស្សនាស្អែកទៀត ឥឡូវស្លមកជូរគ្រឿងឆ្អិនហើយអ្នកបងតកួនបងស្លឹកកន្ត្រូបចុងក្រោយជាការស្រេចដល់បងប្អូនសិតតែសរសៃពោះគោអឺស្អីខ្លះខ្ញុំមិនសូវស្គាល់ទេកតាប់ជាអេអីអីហ្នឹងធ្វើរបៀបដូចស្រុកខ្មែរយើងអញ្ចឹងណា